ពុកម៉ែបងប្អូនឥឡូវយើងមកនិយាយពីថ្មដែលវាលោត Grandpass និង Unknown Path ទាំងអស់គ្នាហើយសម្រាប់ថ្មទាំងពីរនេះពុកម៉ែបងប្អូនស្ដាប់ហើយពិចារណាទាំងអស់គ្នាតើមួយណាល្អឬមួយណាមិនល្អយើងពិចារណាទាំងអស់គ្នាទៅឥឡូវយើងនិយាយពីថ្មដែលវាលោតអឺ Unknown Path មុនពុកម៉ែបងប្អូនសម្រាប់ថ្មដែលលោត Unknown Path គឺក្បាល chip របស់វាពុកម៉ែបងប្អូន វាអត់បង្កើតឡើងធ្វើឲ្យស្របជាមួយខាងក្រុមហ៊ុន Apple ទេ គឺវាធ្វើយកតែកម្រិតអំពែវាចេញចូលប្រមាណអីរបស់វាហ្នឹងទៅវាដូចជាអាចនឹងជ្រៀះពីស្តង់ដារបន្តិចដែរណាហើយសម្រាប់ថ្មមួយនេះសាច់ថ្មវាគឺមិនមែនអត់ល្អទេពុកម៉ែបងសាច់ថ្មវាគឺល្អដូចតែអា Grandpass ដែរក៏ប៉ុន្តែសម្រាប់ការសាកចេញចូលរបស់វាសម្រាប់ព័ត៌មានរបស់វាដែលយើងដាក់ប្រើប្រាស់ទៅ យើងដឹងព័ត៌មានវាទាំងអស់ក៏ប៉ុន្តែអាក្បាល chip របស់វាហ្នឹងខាង Apple គឺគេអត់ទទួលស្គាល់ក៏ប៉ុន្តែប្រើបានណាបច្ចេកយើងប្រើប្រាស់បានដូចគ្នាក៏ប៉ុន្តែខាងក្រុមហ៊ុនគេគ្រាន់តែអត់ទទួលស្គាល់តែវាមិនមែនអត់គុណភាពទេវាគ្រាន់តែមានចំណុចខុសដែលខ្ញុំនិយាយហ្នឹងឧទាហរណ៍ថាពេលដែលយើងសាកភ្លើង ពេលដែលយើងសាកភ្លើងទៅសាកទៅចូលចូលទាំងអស់សាកចេញសាកចូល តន័យហ្នឹងយើងមើលដឹងតែខ្លួនឯងថាសាកចូលពេលដែលយើងប្រើប្រាស់មកវិញគឺតន័យហ្នឹងគឺប្រើអស់ទៅហើយសម្រាប់ថ្មមួយនេះគុណវិបត្តិវាត្រង់គឺ BMS វាបងប្អូនគឺចរន្តថ្មចូលហ្នឹងទៅហើយចរន្តថ្មចេញហ៊ានតែខូច BMS ហ្នឹងគឺថ្មហ្នឹងប៉ោងហើយពុកម៉ែបងប្អូនធ្លាប់ឃើញថ្មប៉ោងឯដោយសារអញ្ចឹងថ្មដែលអត់មានគុណភាពគឺ BMS វាខ្សោយពេលដែលយើងសាកចូលទៅសាកចូលចូលឡើងចូលឡើងធ្វើឲ្យ BMS នឹងខូច BMS នឹងខូចអញ្ចឹងឆ្នាំងសាកនោះវារុញរុញអាចរន្តភ្លើងនេះចូលថ្មរុញចូលទៅ គឺវាមានកម្រិតមួយដែលអាទាំងថ្មនេះទទួលអត់បាន គឺភ្លើងចូលខ្លាំងពេកអញ្ចឹងវាធ្វើឲ្យប៉ោងថ្មនឹងឯងក៏ប៉ុន្តែយើងមានដំណោះស្រាយមួយទៀតសម្រាប់ពុកម៉ែបងប្អូនដែលដូរថ្ម Unknown Path ហើយត្រូវតែជ្រើសរើសឆ្នាំងសាកពុកម៉ែបងប្អូនឆ្នាំងសាកដែលមាន brand ត្រឹមត្រូវណាឧទាហរណ៍ថាឆ្នាំងសាកបច្ចុប្បន្នហ្នឹងដែលមាន brand ត្រឹមត្រូវហ្នឹងគឺសាកថ្មទៅធ្វើឲ្យពេលដែលវាមានពេញថ្មអីហ្នឹងគឺឆ្នាំងសាកហ្នឹងវាផ្ដាច់ឲ្យ auto ណាឥឡូវវាមានអា brand ផ្សេងផ្សេងហ្នឹងកុំឲ្យពុកម៉ែបងប្អូនប្រើឆ្នាំងសាកចខាច់ចកៅគឺទៅឲ្យប៉ោងឲ្យថ្មហ្នឹងអញ្ចឹងថ្មហ្នឹងគឺមានអឺពី3ចំណុចទៀតក៏ប៉ុន្តែយើងលើកចំណុចសំខាន់តែប៉ុណ្ណឹងបានហើយឥឡូវយើងមកនិយាយពីថ្មដែលដូរទៅលោត Grandpass ពុកម៉ែបងប្អូនថ្មដែលដូរទៅលោត Grandpass គឺខាងក្រុមហ៊ុន Apple គឺគេទទួលស្គាល់ទទួលស្គាល់ហ្នឹងដោយសារម៉េចដោយសារ chip វានេះវាមានលេខកូដហ្នឹងហើយវាមានស្តង់ដារនេះត្រឹមត្រូវដែរក្រុមហ៊ុនដែលកូដគេនឹងទទួលស្គាល់អញ្ចឹងមានន័យថា BMS ដែលគេដាក់ហ្នឹងក៏ល្អដែរការបញ្ជាភ្លើងចាញ់ចូលក៏ល្អដែរពេលដែលលោត Grandpass ហ្នឹងមានន័យថាខាងក្រុមហ៊ុនហ្នឹងវាទទួលស្គាល់ហើយពេលដែលក្រុមហ៊ុនទទួលស្គាល់រាល់ការចូលទិន្នន័យថ្មថ្មចូលគោគេដឹងគោគោគោគេដឹងថាថ្មចូលយើងប្រើប្រាស់ចេញមកវិញក៏គេដឹងថាយើងប្រើប្រាស់អស់ប្រមាណពេលដែលចរន្តឆ្នាំងសាកលំហថ្មចូលមកក៏គេដឹងថាប្រមាណអញ្ចឹងប្រទេស chip ហ្នឹងគឺវាធ្វើការបញ្ជាធ្វើការ controller ថ្មហ្នឹងគ្រប់គ្រាន់អញ្ចឹងអាផ្ទាំង BMS វាហ្នឹងក៏អត់ឆាប់ខូចដែរហើយឆ្នាំងសាកក៏ជាជំរើសមួយក្នុងហ្នឹងដែរបើសិនជាថ្មល្អហើយយើងថែមឆ្នាំងសាកល្អទៀតគឺរឹតតែល្អឧទាហរណ៍ថាពេលដែលចរន្តថ្មចូលទៅគឺខាងក្រុមហ៊ុន Apple គឺវា controller គឺវាបញ្ជាថាអូថ្មនឹងពេញហើយគឺវាឈប់ឲ្យចូលណាហើយសម្រាប់អឺអឺអាថ្មដែល Unknown Path បងប្អូនអត់មានអញ្ចឹងទេវាគ្រាន់តែសាកចូលដែលយើងសាកអត់តែផ្ដេសតែផ្ដាស់ឆ្នាំងសាកតែផ្ដេសផ្ដាស់ប៉ោងហើយអញ្ចឹងនៅក្នុងអឺបញ្ហាថ្មដែលលោត Grandpass ហើយនឹងលោត Unknown Path គឺយើងមានតែប៉ុណ្្នឹងសិនទេពុកម៉ែបងប្អូនហើយសម្រាប់ពុកម៉ែបងប្អូនដែលអឺមានបញ្ហាហើយសម្រាប់បងប្អូនដែលគាត់យល់ដឹងពីបញ្ហាថ្មនឹងបន្ថែមបងប្អូនជួយ comment មួយផងហើយសម្រាប់អឺ មានអ្វីបន្តទៀតពុកម៉ែបងប្អូនជួយចែកម្លែកគ្នាក្នុងហ្នឹងផងសម្រាប់ពុកម៉ែបងប្អូនដែលដូរថ្មបញ្ជាក់ម្ដងទៀតអាណៅផាតក៏ល្អ Grandpass ក៏ល្អដែរអត់ល្អទេឲ្យតែយើងចេះប្រើប្រាស់វាពុកម៉ែបងប្អូនគឺយើងយើងដូរហើយយើងដឹងយើងត្រូវដឹងថាឆ្នាំងសាកយើងប្រើកម្រិតណារបស់ហ្នឹងមានក្រុមហ៊ុនទទួលស្គាល់អត់បើមានអត់អីមិនបាច់ដូរគឺប្រើប្រាស់តទៀតហើយពុកម៉ែបងប្អូនដែលមានបញ្ហាដូរថ្មលោតអាណៅផាត់ពុកម៉ែបងប្អូនកុំសាកថ្មចោលណាសាកថ្មត្រឹម80%ឬក៏90%ពុកម៉ែបងប្អូនដកទៅតែសាកត្រាំគឺអឺតែសាក់ត្រាំចោលច្បាស់ហើយគឺឆាប់ប៉ោងណាពុកម៉ែបងប្អូនអញ្ចឹងពុកម៉ែបងប្អូនថ្មពីរនេះពុកម៉ែបងប្អូនដូរមួយណាក៏បានដែរក៏ប៉ុន្តែអា Grandpass វារៀងថ្លៃជាងតិចណាអាណៅផាតវាអាចនឹងធូរថ្លៃជាងគ្នាបន្តិចសម្រាប់ទៅលើពុកម៉ែបងប្អូនចាយលុយទៅលើចំណុចមួយណាពុកម៉ែបងប្អូនចង់បានគុណភាពដែរគឺហ៊ានចាយលុយដូររបស់ល្អពុកម៉ែបងប្អូនថាអូខ្ញុំបញ្ជាបានខ្ញុំ control លើអាការប្រើប្រាស់នឹងបាន OK ពុកម៉ែបងប្អូនដូរ Grandpass ក៏បានអត់អីទេអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានចម្ងល់ផ្សេងផ្សេងពុកម៉ែបងប្អូនដាក់ comment មួយមកអឺសម្រាប់ការនិយាយរបស់ខ្ញុំបើមានចន្លោះប្រហោងអីពុកម៉ែបងប្អូនជួយបំពេញផង Grandpass ក៏ល្អអាណៅផាតក៏ល្អនិយាយមែនណា